គ្រឿងផាត់មុខនេះគឺ unboxing យូរហើយប៉ុន្តែដែលបានប្រើសោះចំនួនតូចដូចជាក្រែមដូចជាម្សៅតំណគឺខ្ញុំមិនដែលបានប្រើសោះនេះបងប្អូនខ្ញុំទំទិញថ្មីយោនឹកឃើញថាថ្ងៃនេះរៀងតនេដែរអញ្ចឹងក៏យកម្សៅហ្នឹងយកមកសាកផាត់មើលចង់ដឹងថានៅល្អអត់ព្រោះខ្ញុំទិញប្រហែលជា2ខែជាងហើយហើយពេលផាត់មុខនេះគឺអត់មានកម្រងថាចង់បានធម្មជាតិឬមួយកាច slow អីទេនិយាយទៅផាត់មុខថ្ងៃនេះគឺតាមអារម្មណ៍ខ្លាំងហ្មងរាប់លទ្ធផលផាត់មុខថ្ងៃនេះគឺចេញមិនក៏យកដែរដោយសារតែអត់មានត្រូវទៅណាយើងផាត់មុខហើយយើងលុបមុខចេញអញ្ចឹងណាបើសិនជាទៅក្រៅវិញគឺកំងខ្លួនឯងហ្មងចង់បាន slow កាចអីគឺត្រូវតែចេញអញ្ចឹងប៉ុន្តែថ្ងៃនេះយើងបែប relax relax នៅផ្ទះអញ្ចឹងណាកុំភ្លេចចាំអ៊ុតទាំងអស់គ្នាបងប្អូនចង់ដឹងថាចេញមិនទៅមុខខ្ញុំបន្ទាប់ពីផាត់ហើយហើយក៏ខានចេញវីដេអូផាត់មុខរៀងយូរគួរសមដែរសម្រាប់ខ្ញុំពេលផាត់មុខម្ដងម្ដងគឺយូរជាងគេគឺដាក់រោមភ្នែកនឹងឯងចុះសម្រាប់បងប្អូនស្រីៗវិញពេលផាត់មុខម្ដងម្ដងយូរអីគេជាងគេតែផាត់ថ្ងៃនេះគឺអត់យូរទេដោយសារតែរោមភ្នែកខ្ញុំមានស្រាប់អញ្ចឹងសម្រាប់ផាត់មុខខ្ញុំថ្ងៃនេះគឺរៀងលឿនដែរឥឡូវនេះគឺផាត់បាន70%ហើយនៅតែដាក់ក្រែមហើយនឹងគូចិញ្ចើមបន្តិចគឺហើយហើយបន្ទាប់ពីគូត្រេមាត់ហើយខ្ញុំដាក់ក្រែមម្លងនេះហើយក្រែមម្លងនឹងទិញឡង2ខែជាងហើយឡងភ្លេចថាខ្លួនឯងមានណាអត់ផាត់មុខលេងថ្ងៃនេះគឺអត់ដឹងថាខ្លួនឯងមានក្រែមច្រើនដល់ថ្នាក់ហ្នឹងទេដោយសារតែខ្ញុំជួយចិត្តផាត់មុខបែបស្រាលស្រាលសម្រាប់របស់ធ្វើខ្លួនតែប៉ុណ្្នឹងគឺច្រើនសម្រាប់ខ្ញុំហើយឥឡូវនេះចិត្តហើយមែនតែនហើយក្រែមរៀងខ្លាំងពេកអញ្ចឹងក៏យកចេញខ្លះនេះផាត់មុខមិនទាន់ហើយផងបងប្អូនចាប់ផ្ដើមឃើញប្លែកហើយយកទៅប្រៀបធៀបជាមួយក្បាលវីដេអូគឺខុសគ្នាស្រឡះហ្មងពេលចេញដំបូងនឹងរៀងស្លេកឲ្យពេលផាត់មុខហើយដាក់ថ្ពាល់ដាក់ក្រែមមានអារម្មណ៍ថារៀងស្រស់ស្រាយជាងមុនអញ្ចឹងសម្រាប់ផាត់មុខគឺមានតែប៉ុណ្្នឹងទេរៀងស្រាលស្រាលបន្ទាប់ពីផាត់មុខហើយសាកយកទឹកម្ដាក់លើសក់មានអីបងប្អូនឃើញប្លែកម្យ៉ាងដែរតាផាត់មុខស្អាតថ្ងៃនេះអត់មានកាច់រៀងកាច់រឹកអីទេចាប់ផ្ដើមទាញបខំយកមកលាយដើម្បីហូបមួយបាយរាល់ដងវិញគឺឲ្យតែផាត់មុខចឹងគឺទៅក្រៅប៉ុន្តែថ្ងៃនេះមកលាយបខំហូបម្ដងដាក់តែ4 5កតុយទេដោយសារតែបខំឥឡូវគឺចិត្តអស់មែនតែនហើយអញ្ចឹងហូបទាល់តែសំចៃទេបានបានហើយគ្រឿងលាយបខំថ្ងៃនេះគឺមានសពគ្រប់ហ្មងជីមវងក្រូចឆ្មាហើយនិងម្ទេសចាប់ផ្ដើមលាយគ្រឿងជាមួយខ្ញុំទាំងអស់គ្នាយើងដាក់ស្ករមកល្មមមកហើយនិងប៊ីចេងបន្តិចក្រូចឆ្មាម្ទេសហើយនិងជីនាងវងច្បល់ជូរគ្នាមកតែប៉ុណ្ណេះនឹងបាយ3 4ចានទៀតហើយបងប្អូនហើយពេលកំពុងតលាយបខំនឹងមានការស្រក់ទឹកមាត់ជាខ្លាំងបងប្អូនហើយមិនស្រក់មិននេះឡងតំណងហ្មងហើយឡងឈ្ងុយហើយគ្រាន់តែឃើញទឹកនេះដឹងតែស្រាវទឹកមាត់ហ្មងហូបជាមួយបាយក៏ឆ្ងាញ់ដែរទឹកនឹងអត់ចោលទេមកបងប្អូនមកហូបបាយជាមួយខ្ញុំទាំងអស់គ្នាបាយតែលើកចុះពីឆ្នាំងមិញក្តៅក្តៅបានហូបជាមួយបខំនឹងអូជាតិហ្មងជាមួយបាយកកក៏ត្រូវដែរនិយាយទៅអាបខំនឹងហូបជាមួយបាយកកក៏បានបាយក្តៅក៏បានអត់រើសទេសម្រាប់ត្រីបខំនេះវិញអត់សូវធំប្រហែលទេអញ្ចឹងខ្ញុំអាចហូបជាមួយឆ្អឹងបានមិនបេះសាច់ហូបម្ដងបន្តិចណាគឺខាំម្ដងពាក់កដាលហ្មងចង់ប្រាប់បងប្អូនថាពេលកំពុងតែហូបបខំនឹងគឺមានក្តីសុខសាហាវហ្មងមើលតែទឹកមុខក៏ដឹងដែរឲ្យមេដៃផងមេជើងផងអូយនេះបងប្អូនពងអ្នកចូលចិត្តពងឲ្យដឹងតែត្រូវម៉ាច់ហើយ ហើយទឹកវានេះហូបមួយបាយក៏ឆ្ងាញ់ដែរកុំចោលឲ្យសោះអឺ បាយថ្ងៃនេះគឺថាអត់មានដកមាត់ទេនិយាយទៅលព្រាជាប់ចានរហូតហើយជាប់ដៃរហូតអត់មានតម្លាក់ចុះណាគឺដាក់យកដាក់យកហ្មងពួកណាយបាយថ្ងៃនេះគឺថាកោសចានហ្មងឡងអាលីងបាយសំបីតែមួយគ្រាប់ក៏អត់មានដែរនៅលើចាន។